បាទសូមគោរពអនុញ្ញាតជម្រាបសួរបងប្អូនប្រិយមិត្តអំពូមីងបាទទីចិត្តទីឆ្ងាយជាទីគោរពណាស់បងប្អូនបាទជួបជាមួយខ្ញុំបាទបាសាជាថ្មីម្ដងទៀតហើយបងប្អូនសម្រាប់ថ្ងៃនេះបាទខាងយើងខ្ញុំបាទទៅតែរៀបចំរថយន្តមួយគ្រឿងទៅហើយគឺជាប្រភេទរថយន្តបាទ Toyota RAV4 ឆ្នាំ96បាទពណ៌ស្លែបាទយកមកថតចាក់ជូនបងប្អូនប្រិយមិត្តអំពូមីងបាទដែលកំពុងតែស្វែងរកបាទប្រភេទរថយន្តបាទមួយទឹកមួយទឹកបាទ យកទៅប្រើប្រាស់លក្ខណៈគ្រួសារបងប្អូនណាបាទអញ្ចឹងបងប្អូនតាមដានជាមួយខ្ញុំបាទ4 5នាទីបាទខ្ញុំបាទនឹងថតលម្អិតជូនអំពីបាទភិនភាគនៃទូរយន្តបាទជូនបងប្អូនមើលជាក់ស្ដែងច្បាស់ច្បាស់តែម្ដងបាទសម្រាប់រថយន្តមួយគ្រឿងនេះក៏បងប្អូនឃើញហើយបាទមានការតុបតែងបាទយ៉ានថ្មីក៏ដូចជាជួនផ្លាកលេខបាទ QR code ផ្លាកលេខវែងបងប្អូនជាមួយនឹងផ្លាកលេខភ្នំពេញ 2C បាទ2547បាទជួនផ្លាកលេខថ្មីបងប្អូនណាបាទមានបំពាក់ចង្គៀងគុជបាទស្រស់ស្អាតមែនទែន បាទអញ្ចឹងទឹកថ្នាំដូចបងប្អូនឃើញហើយបាទនៅអាលើបអាឡងតែម្ដងអត់មានស្លេកស្លក់ឆ្កូតអីទេបាទសាច់ដែកនៅស្អាតម៉ាស៊ីនប្រអប់លេខក៏នៅអេមបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនយើងបាទដែលមានបាទលទ្ធភាពបាទល្មមល្មមហើយយកចង់បានរថយន្តយកទៅប្រើប្រាស់បងប្អូនអាចបាទមកមើលបានបាទ RAV4 បាទឆ្នាំ96បងណាបងប្អូនឃើញហើយបាទសបកកង់ក៏ដូចជាយ៉ាន់បាទលេងស្អាតបាទទៅទៅដូរថ្មីថ្មីជូនបងប្អូនការតុបតែងបាទក្រុមមេបាទឈោបដេកបងប្អូនណា ក្រុមមេដៃទាញទ្វារបាទរួចរាល់មួយឈុតហើយតោទឹកអីបិទ UV អស់ហើយបងណាបាទអញ្ចឹងបន្តតាមដានជាមួយខ្ញុំបាទបន្តទៀតបាទខ្ញុំថតលម្អិតជូនបាទសម្រាប់រថយន្ត RAV4 នេះបងប្អូនគឺជាប្រភេទរថយន្តលក្ខណៈគ្រួសារបាទប្រើសាំងអត់មានប្រវត្តិកាយគេទេជាប្រភេទដែលមានឯកសារគ្រប់បាទទឹកថ្នាំសាច់ដែកអត់មានប្រវត្តិកាត់តស្ងោដូរពណ៌បងប្អូនពណ៌ស៊ីនបាទមកពីរោងចក្រផ្ទាល់បាទពណ៌ស្លែបាទបងប្អូន នេះលេខកូដកញ្ចក់មកណាបាទលេខកូដកញ្ចក់គឺនៅមួយជុំតែម្ដងបាទឡានមានប្រវត្តិល្អបងប្អូនណាបាទនេះលេខកូដកញ្ចក់អញ្ចឹងបាទន័យតាឡានអត់មានប៉ះពៀបុកប៉ះបែកកញ្ចក់ដូរទេបាទគឺកញ្ចក់នៅសំណុំស៊ីនបងប្អូនបាទទឹកថ្នាំបងប្អូនឃើញបាទនៅអែមមែនតើណាបងប្អូនបាទអញ្ចឹងបងប្អូនចាស់តែឆ្នាំទេតែសាច់ដែកស្អីនៅស្អាតម៉ាស៊ីនប្រអប់លេខគឺនៅរត់ស្រួលបងប្អូនបាទអញ្ចឹងយើងជិះតាមលទ្ធភាពដែលយើងមានបងប្អូនតម្លៃសមរម្យអាចយកទៅប្រើប្រាស់បានបាទឡាននៅមានគុណភាពល្អបាទយកទៅអត់ចាំបាច់រៀបចំជួលជាងធ្វើទៀតទេបាទខាងយើងខ្ញុំធ្វើការឆែកប្រព័ន្ធភ្លើងដូចជាបាទជើងក្រោមបាទម៉ាស៊ីនប្រអប់លេខប្រេងអស់ហើយមកណាបាទអត់មានបញ្ហាទេយកទៅប្រើប្រាស់បានបាទអញ្ចឹងបងប្អូនឃើញហើយបាទអំពីពិនភាកទឹកថ្នាំក៏ដូចជាបាទយ៉ាន់សបកកង់ឯនៅថ្មីហើយបាទយ៉ាន់ស្អាតបងប្អូនយ៉ាន់ស្អាតមែនទែនហើយជាពិសេសយ៉ានឡានដែលមានឯកសារគ្រប់បងណាបាទឡានឯកសារគ្រប់បាទពន្ធផ្លូវធូរថ្លៃទេបងប្អូនតែ100,000រៀលទេក្នុងមួយឆ្នាំបាទពន្ធផ្លូវ100,000រៀលក្នុងមួយឆ្នាំទេបាទឈៀអីនៅមានសុពលភាព2026អនផុតបងណាបាទអញ្ចឹងពន្ធឆ្នាំបាទ100,000រៀលមួយឆ្នាំបងប្អូនធូរថ្លៃណាស់បាទអញ្ចឹងបងប្អូនបាទដែលមានថវិកាសមរម្យបាទចង់បានរថយន្តទៅប្រើប្រាស់លក្ខណៈគ្រួសារយើងជិះធ្វើការតិចតួចបាទធ្វើដំណើរទីជិតទីឆ្ងាយបានបងប្អូន RAV4 គឺជាប្រភេទរថយន្តផលិតដោយក្រុមហ៊ុន Toyota បងប្អូនណាហើយបាទគឺមានគុណភាពល្អសម្បូរគ្រឿងបំលាស់បាទជាងជាងងាយស្រួលបាទជួសជុលមកណាបាទគ្រប់ទីកន្លែងជាងអាចជួសជុលបានបាទជារថយន្តសម្បូរគ្រឿងបំលាស់មកណាបាទអញ្ចឹងឡាននេះបាទជើងក្រោមម៉ាស៊ីនប្រអប់លេខក៏នឹងអេមកហើយអត់មានបញ្ហាទេបាទដូចបងប្អូនឃើញពិនភាកទឹកថ្នាំមួយជុំហើយបាទអញ្ចឹងមកមើលខាងបាទផ្នែកខាងក្នុងវិញម្ដងបាទសម្រាប់ផ្នែកខាងក្នុងគឺនៅស្អាតបងប្អូនណាបាទនៅស្អាតគ្រឿងជួរគ្រឿងនៅស្អាតភ្លឹងបាទអត់មានបែកបាក់ស្លេកស្លក់ទេបាទស្រោមពូកគឺនៅកម្មញ៉ៃស៊ីនពីរោងចក្រផ្ទាល់បងប្អូនណាបាទអញ្ចឹងបាទបងប្អូនបាទនៅនៅថ្មីស្អាតបងប្អូនអត់មានប្រឡាក់ប្រឡុកអីទេបាទយើងសម្អាតបោកពុកលាងម៉ាស៊ីនបាទជូនដល់ឲ្យបងប្អូនបាទអញ្ចឹងឡាននេះនៅអេមដែរបងប្អូនសាច់ជួរតាប់ឡូនៅស្អាតបងណាបាទហាប់ណែនបាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍បាទសូមបងប្អូនតាក់ទងបាទមកកាន់លេខទូរស័ព្ទខ្ញុំបាទបានបាទលេខទូរស័ព្ទក៏ដូចជាតម្លៃខ្ញុំបាទដាក់បន្ទាប់ពីខ្ញុំបាទធ្វើការ live ចប់បាទសម្រាប់ផ្នែកខាងក្រោយទូលាយដែរបងប្អូនបាទយើងអាចដាក់សមាជិកគ្រួសារបាន4 5នាក់ដែរបងប្អូនបាទតម្លៃធូធូបងប្អូនណាបាទកលុកកលៀតសាច់ដែកស្អាតបាទយកទៅប្រើប្រាស់លក្ខណៈគ្រួសារល្មមបងប្អូនល្មមប្រើប្រាស់ហើយបាទអញ្ចឹងសម្រាប់យើងបាទជីវភាពល្មមៗមានរថយន្តជិះមួយគេដែរបាទជ្រកកណ្ដៅថ្ងៃជ្រកភ្លៀងធ្វើដំណើរទីជិតទីឆ្ងាយបានបងប្អូនបាទអញ្ចឹងសម័យនេះបងប្អូនបាទរករថយន្តជិះម្នាក់មួយបងប្អូនហើយបាទតម្លៃធូរធូរបាទរថយន្តមានគុណភាពល្អបងប្អូនណាបាទនេះមើលបងប្អូនឃើញជាក់ស្ដែងហើយខ្ញុំថតលម្អិតជូនបាទនេះបាទកលុកកលៀតសាច់ដែកនៅស្អាតបងប្អូន សមរម្យទទួលយកបានសមនឹងតម្លៃសមនឹងឆ្នាំបងប្អូនណាបាទមិនមែនថាស្អាតឥតខ្ចោះទេបងប្អូនហើយបាទស៊េរីឆ្នាំ96ទៅហើយបាទអញ្ចឹងយើងទិញតាមបាទឆ្នាំយើងក៏ត្រូវបាទដឹងអំពីឡានដែរបងប្អូនណាបាទឆ្នាំ96បើថាឲ្យឥតខ្ចោះគឺមិនមានទេបាទយើងធ្វើ ឆ្នាំតិចតួចឡើងវិញបាទសេរីជើងក្រោមໄວអស់ហើយបងណាបាទអញ្ចឹងបងប្អូនយកទៅប្រប្រាស់បន្តបាទអត់ចាំបាច់រៀបចំទៅទៀតទេបាទបងប្អូនប្រិមិត្តអំពូមីងទាំងអស់គ្នាបាទអញ្ចឹងបន្ទាប់ពីបងប្អូនឃើញអំពីសាច់ឈាមសាច់ដែកអឺខាងក្នុងហើយបាទអញ្ចឹងខ្ញុំបានណែនាំបងប្អូនមកមើលផ្នែកខាងម៉ាស៊ីនវិញម្ដង បាទបងប្អូនទាំងអស់គ្នាបងប្អូនមកមើលផ្នែកខាងប្លុកម៉ាស៊ីនបាទដូចខ្ញុំបាទជម្រាបជូនពីដើមវីដេអូបងប្អូនឡាននេះគឺនៅស្អាតណាស់បាទម៉ាស៊ីនអត់មានប្រវត្តិបាទដោះដូររុះរើទេបាទគឺនៅស្អាតបងប្អូនម៉ាស៊ីននៅឆេះស្ងាត់រត់ស្រួលបាទអត់មានលិចប្រេងហើយផ្សែងទេបាទក្លុកកលៀតសាច់ដែកនៅស្អាតបងប្អូនណាបាទនេះលេខតួលេខអីបាទនៅស្អាតបងប្អូនឡានធានាជូនឡានឯកសារគ្រប់បាទឡានអត់មានប្រវត្តិកាត់តស្ងោរពណ៌បងប្អូនណាបាទបាទអញ្ចឹងនៅក្លុកកលៀតឯស្អាតមែនទែនបងប្អូនណាបាទឡាននេះ បាទអញ្ចឹងបងប្អូនប្រិមិត្តណាស្រឡាញ់ពេញចិត្តបាទរុះរាន់ឡើងខលសាក់សួរបាទបងណាបាទបាទបងប្អូនប្រិមិត្តអរគ្នាបាទខ្ញុំបាទធ្វើការថតបាទគ្រប់ភិនភាគនៃទូរយន្តប៉ុណ្នេះបងប្អូនចាប់អារម្មណ៍ចង់ដឹងនៅព័ត៌មានលើបន្ថែមខលសាក់សួរបងប្អូនណាបាទតាមលេខតាមឆាតក៏បានដែរបងប្អូនតាម Telegram ក៏បានដែរបាទជាចុងក្រោយបាទសូមអរគុណបាទសូមជម្រាបលាបងប្អូន។